អស់លោកពុទ្ធបរិស័ទមើលយើងខំស្ម័គ្រស្មោះជាមួយនឹងកូនចៅអីអីទាំងអស់នឹងតែយើងកុំភ្លេចស្មោះជាមួយខ្លួនឯងយើងស្រឡាញ់ជាមួយនឹងមនុស្សនៅជុំវិញខ្លួនយើងណាយើងស្រឡាញ់យើងអាណិតណាយើងគោរពរាប់អានយើងស្មោះស្ម័គ្រអីសពគ្រប់ទាំងអស់ហ่ะក៏ប៉ុន្តែយើងកុំភ្លេចស្មោះជាមួយខ្លួនឯងនឹងមួយផងណាព្រោះពេលដែលកើតទុកពេលដែលធ្លាក់អន្លង់គ្មានអ្នកណាជួយយើងជាងកុសលដែលយើងធ្វើទេខ្លួនយើងនេះមានប្រវត្តិកំសត់កំររជាមួយខ្លួនឯងលើសជាមួយនឹងអ្នកណាទាំងអស់ហើយណាកំសត់ជាមួយភរិយាស្វាមីកូនប្រុសស្រីកំសត់ជាមួយនឹងញាតិបងប្អូនសម័យណាយើងថឹងមានប្រវត្តិកំសត់ជាមួយគ្នាណាណ៎ណាយើងអាចនិយាយថាមានប្រវត្តិកំសត់កំររជាមួយគ្នាណាប៉ុន្តែកំសត់អស់ច្រើនបានត្រឹមតែយើងពេញវ័យយើងទៅស្គាល់គ្នាថ្ងៃនេះថ្ងៃនោះអីចឹងទៅប៉ុន្តែខ្លួនយើងនេះណាយើងកំសត់ជាមួយខ្លួនឯងមកយូរណាស់ហើយតាំងពីកើតមកតាំងពីមុនកើតនៅជាតិមុនមកនៅជាតិមុនមកទៀតធ្លាប់ទុកលំបាកសบายរីករាយផងទុកលំបាកទុកសោកជូរចត់អត់ឃ្លានគឺជាមួយខ្លួនយើងនឹងមកយូរហើយណាអញ្ចឹងយើងអាណិតខ្លួនយើងយើងស្មោះជាមួយខ្លួនយើងគឺអនុញ្ញាតឲ្យខ្លួនឯងនឹងបានបំពេញបុណ្យកុំឲ្យចាញ់បោកកិលេសបាបអកុសលវាចេះតែថាចាំបន្តិចទៀតចាំខែនេះចាំខែនោះមិនតន់សំសិលទេចាំខែនេះខែនោះមិនតន់ចាស់ទេអាយុប៉ុណ្ណឹងហើយមិនតន់ចាស់ទេប៉ុណ្ណោះហើយមិនតន់ចាស់ទេ50 60 70ហើយតែមិនតន់ចាស់ទេឲ្យចាំកាលបានចាស់ហ្នឹងអញ្ចឹងយើងអនុញ្ញាតឲ្យជីវិតខ្លួនឯងនេះបានបំពេញបុណ្យព្រោះយើងអាណិតខ្លួនយើងឃើញទេយើងអាណិតអ្នកណាក៏អាណិតហើយប៉ុន្តែយើងអាណិតខ្លួនយើងឲ្យលើសគេណាមនុស្សជាទីស្រឡាញ់របស់យើងក៏មិនកំសត់ជាមួយយើងដូចយើងម្នាក់ឯងដែរណាមនុស្សដែលជាទីស្រឡាញ់របស់យើងក៏មិនមានប្រវត្តិជូរចត់រងសេចក្តីទុក្ខលំបាកជាមួយយើងជារៀងរហូតដែរមានតែយើងទេណាយើងកំសត់ជាមួយអ្នកនេះអ្នកនោះម្ដងមកកាលជិះឡានជាមួយគ្នាជួបរឿងបែកកង់ឡានទៅណាមកណាជួបរឿងទុក្ខលំបាកធ្លាប់ក្រីក្រមានបានដើរសប្បាយយំសោកជាមួយគ្នាម្ដងមកកាលក៏ប៉ុន្តែជាមួយខ្លួនឯងនេះគឺរហូតមកយូរហើយណាអនុសាវរីយ៍ជាមួយខ្លួនឯងហ្នឹងគឺថាអូក្រៃលែងណាស់និយាយពីរອບអនុសាវរីយ៍ជាមួយខ្លួនឯងរອບអន់អស់ទឹកភ្នែកហូរដោយទឹកសមុទ្រច្រើនដោយទឹកសមុទ្រហ្នឹងឯងទឹកភ្នែកហ្នឹងច្រើនតំណក់ជាងទឹកភ្លៀងទៅទៀតគឺជាមួយខ្លួនឯងហ្នឹងឯងតើដែលຕົកលំបាកអីអីមែនតើហ្នឹងគឺជាមួយខ្លួនឯងហ្នឹងអញ្ចឹងយើងគួរតែអនុញ្ញាតឲ្យខ្លួនឯងហ្នឹងបានបំពេញបុណ្យកុសលឲ្យរឿយរឿយទៅដើម្បីបានជាទីពឹងហ្នឹងហើយបានជាទីពឹងព្រោះយើងកំសត់ជាមួយនឹងរូបរាងកាយជាមួយជីវិតរបស់យើងហ្នឹងមកយូរហើយ
អីណាចឹងហើយបានជាបកណាគុណចាស់ញាតិញោមអស់លោកពុទ្ធបរិស័ទខ្លះលោកលះបង់នៅជីវិតសោកាមួយចំនួនស្វែងរកកុសលធម៌លោកយាយលោកតាមកស្ម័គ្រធម៌ក្នុងវត្តអារាមអីចឹងគឺថានឿយណាយនៅក្នុងភពជាតិកំណើតនឿយណាយនៅក្នុងរឿងបាបអកុសលស្វែងរកនៅទីពឹងឲ្យខ្លួនឯងឲ្យបានទៅព្រះសម្មាសម្ពុទ្ធព្រះអង្គជាបុគ្គលអស់ចា